មនុស្សម្នាក់ធ្វើការតែមានទំនោរម្យ៉ាងអ្នកមានការយល់ដឹងជ្រាបវៃខ្លាំងឫតតែមិនអាចជិះមិនរួចពីព្រោះមនុស្សកាន់តែឆ្លាតគេឧស្សាហ៍ដំកើងខ្លួនណាមួយតែងតែវាយតម្លៃដល់គេទីបំផុតហើយរឿងដែលយើងជួបនៅក្នុងភូមិនោះ គេដូចជាយើងបានជួបនៅលើទូកហៃខួនគ្មានអ្វីផ្សេងទេចាប់ពីពេលនោះមកខ្ញុំមិនដឹងតើហើយគឺប៉ាលីគឺត្រូវមនុស្សស្លាប់ម្នាក់សម្លាប់ចោលមនុស្សទាំងអស់ចេញទៅក្រៅពួកនាងទាំងពីរគេចេញសិនទៅចា ស្រាប់ជាទូទៅមិនអាចធ្វើវាសង្ស័យនោះទេណាមួយនៅក្នុងចិត្តមនុស្សគ្រប់រូបគឺតែងតែមានចំណុចខ្សោយហើយរឿងដែលកើតឡើងមានហើយនោះដាច់ខាតមិនអាចកើតឡើងលើកទីពីរទេខ្ញុំគិតថាឯងហើយនឹងដូនជីយូមីងនោះគឺមានចំណុចខ្សោយនៅក្នុងចិត្តរបស់មនុស្សណាមួយពួកជើងធ្វើអញ្ចឹងគឺមានប្រយោជន៍ផ្សេងគ្នាមានប្រយោជន៍អីដែរ នៅក្នុងលោកនេះចេះបានដៃចៃសិនមានតែ៣អ្នកប៉ុណ្ណោះបានជាដូនជីឈឺក្មេងស្លាប់បាត់ទៅហើយនោះអញ្ចឹងជាលេសមួយច្បាស់ជាមានពួកចិនហើយណាមួយប៉ៃលាក៏គាត់ជួនស្លាប់នៅក្រោមបាតដៃចៃសិនឯងក៏បានដឹងថាយើងមិនសង្ស័យគាត់ទេណាមួយរឿងនេះទានមួយនេះបានកើតឡើងនៅឯកៃឆ្នាន តែតើមានគេបញ្ជាក់ថាគាត់មិននៅទីនោះទេអញ្ចឹងអត់មានអ្នកសង្ស័យឡើយតើមែនទេពិតជាអញ្ចឹងមែនទេ
Ban chia cao chân an, bắt bóng nè ca sáng sài. Khi tì cò cứ nè xót tè mẹ khôn. Mẹ nụ chú bà chìa hùa chân chân. Cứu sập hiếp bằng hành thả. Quát khơi chìa khít cò xâm lạ mẹ nụ. Vừa ai dưu mần ai sáng sài rụp gót bà nụ tì. Ai tay lục trò, bà chìa lực lệnh vinh. Chấm có mần lực lệnh. Bà công tự đôn chi chú khờ mình. Thôi chú rụp nụ thả mơ khổng. Cứ sân tè xôn mặt thả. Cứ quát chìa khít cò. Chúng nay quát cơ sân tè xôn mặt thả. Chấm cứ chìa khít cò. Thưa ai dê nâng vi tè phụ dịch khí sạp rụp nơi tinh ngọn nơi. Thủ bây chức chấm sập lạp quạt. Rứt quát ban sập lạp chấm cả đời. Chứ thả anh. Chứ bà chia sập ai chật lặng. À. Nếu cứ cầm râu ca dương. Ta mặt đằng. Dương thua chứa rô lô hô nè tròn cả lại nạ đáy. Anh bớt chê mần khu ai ca dạ nàn. Bớt đất là lưu khăn rô bọc châm chi à sò. Đói miên chết bà rốt sơ xê túc chi mùn. Mấy ai đang thà. Cót cứ chê nạ thua. Bớt đất dương trời chọc không nè khăn cục nù. Nhìn thật con mẹ. Để ai chốt kiếp châm bạc. Nà mũi khu miên chê tà nà. Tết luôn châm mùi đài. Tạm bởi tớ có sợ xe xo rùi chìa sẵn cả hai. Thật đắp nó không đánh. Thôi tớ tớ lưu cần lại nà tớ bình tích. Nhưng ai tớ đã chênh mùi rung tích. Thật xót đám lại cứ thật lọt được rõi. Tớ đã bắt đặt chọp hai nó. Có khai tớ chìa thầm trời. Hừm. Áp rồi mật. Ai nè chăm ca bị tối. Cô xa linh khẩm sàn đặt tớ. Hừm. Chọn chăm. Là bái khẩm sàn ấy. Các chấm nơi bị tốt, tay thì do cả máu cứ rồi bông mũi lại lỡ bàn tay, rút tia chọc nó là bọc kì. Áo mình đã nuôi non cho tê. Ai nơi bên nà, thua mấy khẩm đấng, nó là bỏ ai, trái bán tia chọc phốt phò. Trong khẩm nó là bọc chấm rồi có chế ơn miên phần này nốt tê. Hãy nếp chấm có một bàn đấng thà, nét là bàn khuya xó nốt, cứ chỉ hội chân. Cót bàn khởi anh. Mình trăm mình xoắn xoay anh cứ khi ta có. Bái chạy pháp anh cho vinh. Bếp bố bên nó. Khi nhầm bàn đánh thà cứ quạt hay. Bật mên. Khi nhầm bàn khởi một quán. Bái đánh thà. Cái bị rút quán. Nẹp xếng. Đạch khát. Cứ mình ăn pra cặp bách xùm ra khuôn. Khăn mà lần tí. Nhóm mà đã sang sai tha. Cót cứ chỉ khiết tật cót đi. Hạt ấy. Cá nốt xong đang thả. Cót đạch khát. Mình mến chỉ khiết tật cót đi. Cá nốt xong cả bàn sân ở mọt. Khiết tật cót. Chị bắt chất đơn chi khu mình. Vì bố mình ta đơn chí khu mình tì. Đại thua ai cao chân nàn. Chỉ mất chất đất nó trở bắt chú mọi dưới. Tạm nọ. Dương bàn sqoa khía ta hài. Bên tay mình bán mình chọp sọ. Phụ dương chạm bạch nơi bê để chặt cảm nó. Trở thì rồi khinh nơi cùng rồng mùi. Cảm nó không chạy ra bạc nhóm. Chỉ bốc chạy bạc ở hai. Hãy đi hai cùng rồng ca ra bạc nhóm. Cây quạt đắng thật khóc. Nè bro, khang trang khu mê mê nô nô tí.
ឯណាមនុស្សដើរល្បាតលើកទី83ក៏មិននៅគម្រោងរបស់ឆលីហៀងខ្ញុំបាទបានសំសាកហើយខ្ញុំចង់ស្ដាប់មើលមើលតាមពិតនាងយ៉ាងម៉េចវិញគាត់បានឲ្យខ្ញុំប្រមូលខោអាវដែលអ្នកទាំងអស់គ្នាបានខ្លះនឹងស្រាខ្លាំងដល់លោកលាក់ដែលរៀបចំទុកជាស្រេចនៅជុំវិញនោះឯគាត់ឡើងទៅលើបញ្ឆោតនឹងការចាប់អារម្មណ៍របស់អ្នកទាំងអស់គ្នានេះគាត់ឲ្យសារតែបានតុងសាំងនាងជួយផងបើគុំតែបានគាត់តាមពិតខ្ញុំមិនអាចរកបានខោអាវច្រើនម្លឹងទេក៏រកស្រាខ្លាំងច្រើនម្លឹងមិនបានដែរដោយសារតែបាននាងជួយតែប៉ុណ្ណោះខ្ញុំចង់បានរស់ខ្ញុំឲ្យមួយលានដំណឹងកាន់ណោះអ្នកទាំងអស់គ្នានៅចាំស្ដាប់គាត់និយាយហេតុនេះទើបមិនប្រកាសឃើញថាខ្ញុំកំពុងតែធ្វើអីខ្ញុំចង់បានភ្នែកឯងពីទីឡោអញ្ចឹងមកណាមកនេះដូនជីខូមីហេតុអីក៏មកកាញ់នៅនាងហួរខ្លាំងម្លឹងពីព្រោះថាដូនជីនោះមានញើតខ្លាំងបំផុតគឺនៅនាងហួរអូហួរចិនចិនសម្បកក្រៅគឺជាសិស្សរបស់ដូនជីពិតមែនប៉ុន្តែការបង្ហាត់ក្បាច់គុណគឺមានអ្នកផ្សេងអញ្ចឹងគឺនៅណាបង្ហាត់ទេហួរស៊ុងហ្វុងដូនតាហួរខ្ញុំដឹងថាទេពអប្សរហួគឺជាមេបាចំនួនទី4នៃបាហួសានតែបានចែកឋានយូរជាមកហើយទេពអប្សរបានចែកឋានទៅមែនប៉ុន្តែគេយកក្បាច់គុណរបស់ខ្លួនជាតិនេះបានកត់ទុកនៅក្នុងកំពីមួយប្រកួតទៅឲ្យកូនប្រុសរបស់ដូនជីតំណាក់គុតហួចិនចិនជាចៅស្រីនៃត្រកូលគឺជាប្អូនច្រើនមួយរបស់គាត់អូខ្ញុំយល់ហើយប៉ុន្តែអាយមិនយល់ពីក្បាច់គុណរបស់ហួចិនចិនគឺមកពីណាទៅប៉ុន្តែអាយមិនទាន់យល់ការច្រើនទៀតតើមែនទេហើយមែនហើយមិនខុសទេចាំខ្ញុំប្រាប់អាយតាមចំណុចមួយនេះវិញទី1ក្រៃហួចិនចិនបានកំពីរួយហើយនោះកំពុងធៀបប្រកាសជាខ្លាំងជាងដូនជីបន្តិចក្បាច់បាត់ដៃចៃស៊ីមនោះគឺហួចិនចិនបង្ហាត់ដល់ដូនជីនោះទេចំណុចនេះខ្ញុំបានគិតឃើញហើយអំបីមិញគាត់បញ្ចេញក្បាច់ក៏ត្រូវនៅនាងហួមកក្រាបបានក្រាបពីនៅនាងហួក្នុងលងដាច់ខាតគ្មានអ្នកទី2នោះទេទី2ក្រាបពីទៅហួចិនចិនបានកំពីដូនតារបស់គេហាញនោះក៏ជាប់មានបេសកកម្មមួយយ៉ាងពិសេសបេសកកម្មស្អីទៅទទួលខ្លំមើលមេប៉ហួសានក្នុងកំពីដូនតាហួតនោះមានការកំណត់បែបនេះត្រូវហើយហើយនេះហួតចិនចិនគឺមានឋានៈនៅក្នុងបាហួសានគឺពិសេសអស្ចារ្យក្នុងបាហួសានមិនខ្វល់ថាសិស្សណាម្នាក់ទេទោះជាធ្វើអ្វីក៏ដោយក៏គេមានសិទ្ធិដេញដោលដែរសិស្សហួសានប្រព្រឹត្តខុសអ្វីមួយក៏គេមានសិទ្ធិពិន័យទោះបីជាមានបាបច្ចុប្បន្នដូនជីគូមីងក៏មិនដឹកឡើងយើងជឿថាចំណាយរហូតមកពេលឈីងហ្វុង13ស្នៀតហេតុអីបានជាលេខផ្សាយចេញទៅដែលគ្មានហេតុផលហេតុផលថាយើងមិនបានគិតដូនជីគូមីងគាត់អាចលួចយកបានតែខ្លួនឯងអាចាដូនជីគូមីងកាន់បច្ចុប្បន្នមនុស្សចឹងទេធ្វើឲ្យហូរធានហូរខ្ញុំយកសពក៏ស្មមិនដល់ដែរគាត់ធ្វើអញ្ចឹងច្បាស់ជាដើម្បីនៅប្រុសយានគឺម្នាក់នេះហើយ
ប៉ុន្តែគួរស្ដាយដូនជីខុមីគឺដាច់ខាតមិនបានគិតថាក្នុងបពហួរសានបែរជាកាត់មនុស្សម្នាក់មានប្រវត្តិពិសេសអាចនឹងស្រាប់តែកាត់មានមនុស្សម្នាក់ដែលតាមខ្លំមើលគាត់អ្វីទាំងអស់នេះច្បាស់ជាមកពីអ្នកនាងហួរទើបរកគាត់ឃើញថ្មីៗក៏ព្រោះតើអ្នកនាងហួរចង់ដេញដោលអ្នកទទួលខុសត្រូវនៅក្នុងរឿងនេះហើយនេះដូនជីខុមី ក៏ចាំបាច់ធ្វើពុតច្បាស់ណាដល់ចេញមកសិបរឿងនេះដល់តងខ្លួនយើងតែងតែយល់ថានាងហួគឺជាមនុស្សទុនខ្សោយណាមួយវាយតម្លៃទាបប៉ុន្តែដូនជីបែរជាយល់ច្បាស់ជាងនាងហួជាស្រីក្រមុំយ៉ាងម៉េចដឹងពីភាពរឹងប៉ឹងរបស់គាត់និងឆ្លាតវៃ ហើយនេះដូនជីខុមីនៅពេលនោះបានដឹងច្បាស់ថានៅនាងហួមុនក្រោយអាចដឹងពីរឿងនេះក៏ចង់កម្ចាត់គាត់ចោលតែមិនហ៊ានចាត់ការហើយនេះហើយទើបប្រាប់វិធីបែបនេះតាមមេដាទេត្រហើយគាត់ធ្វើអញ្ចឹងមិនត្រឹមតែមួយបង្កាញ់នាងហួទេតែចង់ប្រើប្រាស់នាងហួមកប្រឆាំងជាមួយយើងទៀតផងហើយដល់អញ្ចឹងទៅនាងហួក៏ចូលរវល់ប្រឆាំងជាមួយនឹងយើងហើយដូនជី ក្រុមកំរាអាយចង់ទៅណាសំឡេងនៃគាត់បានលឺនោះគឺដូនជីច្បាស់ណាស់គ្រាន់តែខ្លួនគាត់មិនព្រមជឿប៉ុណ្ណោះព្រោះគាត់មិនបានគិតថាដូនជីខុមីអាចជាមនុស្សអញ្ចឹងរឹតតែមិនស្មានថាគាត់អាចពុតជាស្លាប់នៅឯរស់ឡើងវិញហើយនេះទើបគាត់សូម្បីតែជាខ្លួនឯងក៏មិនអាចជឿជាក់ដែរមនុស្សគ្រប់រូបតែងតែមានពេលប្រព្រឹត្តខុស ស្ដាយត្រង់ថាដូនជីប្រពន្ធលើនេះគឺជាកំហុសដ៏ធ្ងន់ខ្ញុំនៅតែចង់សួរហេតុអីបានជាគាត់ធ្វើអញ្ចឹងគាត់នឹងយានសួរយិនតាមពិតជាប់តែតងយ៉ាងម៉េចរឿងអញ្ចឹងក្រៅពីខ្លួនរបស់គ្នាខ្ញុំគិតថាគ្មានអ្នកណាអាចដឹងនោះទេ ខ្ញុំហ៊ានធានាថាពួកឯងមិនអាចដឹងចម្លើយរឿងរហូត តាមពិតរឿងមួយនេះខ្ញុំក៏មិនចង់ដឹងដែរក៏ប៉ុន្តែខ្ញុំនៅមានសំណួរមួយចង់សួរដល់ឯងថែមទៀតឯងអាចសួរបានតើឯងចង់ប្រើវិធីអ្វីអាចចាំជិញទៅជឺហេតុអីមិនយកគាត់ទៅសម្លាប់បំបិតមាត់តែម្ដងទេអើត្រូវហើយ ចំណុចនេះខ្ញុំក៏គិតមិនយល់តាមពិតមូលហេតុនេះពួកឯងគួរតែកត់ឃើញតាំងពីយូរយើងមិនសម្លាប់គាត់ក៏មិនគម្រាមគាត់ពីព្រោះមិនចាំបាច់ធ្វើអញ្ចឹងទេតាមពិតទៅគាត់មិនអាចបង្ហើបការសម្ងាត់យើងរៀងរហូតហេតុអីទៅព្រោះគាត់ស្រឡាញ់នោះមិនបានឯងគឺរូបខ្ញុំ ណាមួយគាត់បានប្រកល់ខ្លួនប្រាណឲ្យខ្ញុំរួចហើយអញនិយាយថាម៉េចតាមពិតចំណុចនេះឯងក៏គិតឃើញយូរហើយទោះអ្នកណាមកកោះប្រជាវអាចមកបានតែម្ដងគត់ហេតុអីគាត់អាចមកពីដងទោះអ្នកណាក្រោយពេលមកម្ដងរួច ក៏គ្មានគិតថាចង់មកទៀតហេតុអីក៏គាត់ចង់មកលើកទីពីរព្រោះមកម្ដងនេះក៏ព្រោះតែរកខ្ញុំតែប៉ះពាក្យសម្ដីឯងខ្ញុំមិនជឿនោះទេឯងមិនចាំបាច់ជឿទេខ្ញុំក៏មិនចាំបាច់ជឿឯងដែរអេ
khyom taing te yol tha nok sap khyom na khyom ko taing te yol tha nies ok khyom khlang na ba ka na chum nu nien ne chhe samon bong hai snae snae reu mu ko thvo phot ti ខលីហៀងបើនៅមានអីមិនយល់អាចសួរខ្ញុំទៀតអស់អីហើយបើមិនសួរប្រហែលមកពីឯងមិនតាន់គិតឃើញរឿងមួយអូបើឯងបានគិតមែនឯងយកថាការប្រយុទ្ធម្ដងនេះអ្នកដែលឈ្នះចុងក្រោយអាចជានរណា ខ្ញុំមិនដឹងទេបើឯងបានគិតមែននោះឯងគួរតែដឹងហើយថាអ្នកឈ្នះចុងក្រោយនោះគឺនៅតែខ្ញុំឯងសន្និដ្ឋានថាអាចយកឈ្នះខ្ញុំបានទេដើមឡើយមិនសន្និដ្ឋានប៉ុន្តែពីអ្នកវ័យម្នាក់ខ្ញុំអាចសន្និដ្ឋានពីនេះ តែខ្ញុំស្ទុះទៅខ្ញុំអាចចុះទៅជិះទូកចុងក្រោយមួយនៅលើកោះនេះទូឆលីហៀងមានក្បាច់សម្រាប់ខ្លួនល្អផ្ដាច់គេក្នុងលោកខ្លាយក្រែងតែក៏មិនអាចខំខានខ្ញុំបានដែរមួយសន្ទុះទៀតទូកនេះអាចនាំខ្ញុំទៅកន្លែងកិច្ចរលកនៅក្រៅភ្នំនេះដែលមានទូកសមុទ្រមួយនៅរងចាំມັນយូរប្រមាណថ្ងៃទេ ខ្ញុំក៏ទៅដល់ភូមិឋានអូចឹងដោយសុកស្រួលទៅដល់ពេលនោះក្នុងពិភពគុណលែងមានអ្នកណាដឹងថាទីនេះធ្លាប់មានរឿងអ្វីកើតឡើងហើយពីព្រោះពួកឯងបានមកដល់ទីនេះសុទ្ធតែបានស្លាប់នៅទីនេះទាំងអស់រសជាតិរងចាំស្លាប់មិនស្រួលប្រមាណទេប៉ុន្តែក៏គ្មានមធ្យោបាយពីព្រោះទីនេះដាច់ខាត มันอาจจะรบบ้านตุกมวยเซิงไอ้ขยมก็ได้คาดมันไอ้ตุกนามวยฉลองกัดตีนนี่ไอ้ตัวมันไอ้ทีเมื่อเตอร์มันไอ้หรืออ๊อดคือจำมือพวกไอ้ให้จำมือจึงบ่าพวกไอ้สกัดเอาขยมน้อมโดนจีคู่ใหม่จิ้งลิงจือนั่นเนียงกายตึกบัดขยมมันจมตัวปนแต่บ่าพวกไอ้มันจมตัว ខ្ញុំក៏មិនចាប់ចិត្តនំខ្ញុំតៃនំខ្ញុំតៃខ្ញុំមិនចង់ស្លាប់នៅទីនេះទេចង់ស្លាប់ក៏ខ្ញុំចង់ស្លាប់ជាមួយបងដែរអំបញ្ញមិញខ្ញុំនិយាយពិតឬមិនពិត ក៏គួរតែមើលឃើញច្បាស់លាស់
ấy cả bằng hạ mà xin đến đó nhớ. Anh chẳng bạch đâm chân mà lần tí. Bắn chị ấy. Ở đây anh chế chính phong đập bầy xin hay. Nhóm tốt lời tùy anh ấy. Lời mũi. Cứ thua áp thực hiện nơi tìm ní. Môi tiếng. Cứ thua chỉ sao là bảo dưới. Lão, nhóm tất cả mất mà nó mình không mấy. Mình tất tiếng, chạp bị giật. Nhóm chỉ mới đang làm rõ chiếu. Mình đang sạp rồi. Bị bạc mạng này. Hạt mấy ai chẳng đắt. Bà ai ai rút tờ lọc tờ vinh. Công việc do ca sử ngặt này chính xong đập bây xí bất bất cặp ní. Rập đá mê tạ hùa sàn thong. Ca sử ngặt chính xong đập bây xí bất bất cặp. Tam bất cư. Bà pra mở riêng chùm nụ đá. Cứ khăn được ní. Miên ẩn tập bồn. Chia mở riêng tập nạc nông lục ní. Chá. Yin Slam Bam Chin Li Chi Slam Bam Don Chi Kumin Ko Slam Sơn Khâm Thầm Chuyên Linh Chư Ốc Nhân Yin Su Yin Ko Mình Sơn Nhưng sốc chất khuyên bộ kỳ nơi rô chân phí tình lý Ko Mình sốc chất Khuyên Chuyên Linh Chư Slap nơi chụp bộ mục trong đá Vô Thiên Hồ Vì nát tớp anh rồi Nhi hai tớp sẽ hạ tớp cầm Nếu phía đại sẽ lãnh kia khăn Có căn tớ chui khích đôi mà khăn tiền Đại khai Mình trớ bọc bọc chào một tí Nhưng mà rốt sạp mẹ tì Tốt chất cho Nhưng mà tê rốt sạp tì Đắt khám Biết bố Nhưng mà nằm miễn kẻ ca chỉ cho nên ở tới thư Nhưng mà bắn thư khó cho nên này Tại bác nhóm chụp đá khó tiệt mô Hát ấy mình rốt ta thật tiệt tì Khó nụ hôm nay nhìn tì
นี่ยคือมีอะไรข哎哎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 哎มันก็จะช่างสลังบ้านปรับอีวันนี้ประมาณนั้นขย่มมันบ้านลือปูกันยี่ไอตีตาจังสันบ้านลือนี่ยอดหากเกิดจะช่างในมันเป็นสันตีบุญพอดก็ปรับอีวันดีปีกลายและระบาดเจ้านุ่มแม่นาทีมนุษย์กระบรุกมันเป็ดได้สลับตั้งแต่สลดตั้งจริงมันไปหัดนี้ปวดลูกตลับเตยไว้เหม็นแต่การจีจานเตยดอกไซปวดลูกเตยเยอะหรือบ้าเจ้าเตยซ้อนปัญหากรมเหนื่อยตึมปวดลูกก็เตยดอกไซได้ทำไมถึงอ้อนี่มันปิดบานหนุ่มตีปั้นใต้มีเรื่องมุ้ยเป็ดเฟ้อก็เหมือนเงี้ยหนุ่มตีเรื่องไอ้ตาบายคณีบายคณีบายคณีจะมุ่งไหนนะกล้าปีรุกก้อนขมิ้นหน้าอาจจะตัวดำน้ำจะไม่ปะหุ่นซางก็ขมิ้นหน้าอาจจะสั่งโจวิสนาหรือบ้าไม่ปะหนุบานได้นี่ก็จะเป็นสกัดกั้นดอกจามุยก็กู้ตายกับตัวก็มันอาจมันตัวชมยุลหายเยอะบัดในตรำนังจ้าบัดในหลุมบะแมนขยมันคลาดตีปรมลิขันอารุณในตะไอมันแมนไอกอดรอกตกดักลุนไอตีLoon.
រវាងយើងសុយិនហើយនឹងដូនជីខុមីតាមពិតមានមនុស្សចេតនាអាចកំបាំងអីមានការតាក់ទងសម្បត្តិអីទៅណោះការសម្ងាត់នេះគ្មាននរណាអាចបកស្រាយជ្រាលរហូតត្រូវបានកប់ទុកនៅក្នុងសមុទ្រទៅតាមជីវិតពួកគាត់បាត់ទៅហើយខ្ញុំត្រូវតែសាយសុខហើយថែខ្លួនទៅទៅយើងទៅណាលោកជ័យជិញមានកូនប្រុស10នាក់កូនស្រី9នាក់កូនប្រសាប្រុស8នាក់ចៅប្រុស39បូករួមខាងស្រី28នាក់កូនប្រុសនិងកូនស្រីរបស់លោកជ័យជិញមានខ្លះជាមេក្រុមធីនីមានខ្លះជាមេចងការមានខ្លះជាមេក្រុមប៉ាអាចថាគ្មាននរណាម្នាក់ដែលមិនមានជាអ្នកកំពូលក្នុងពិភពគុណនោះមានម្នាក់នោះចោលក្បាច់គុណរៀនអក្សរក៏អាចថាជាប់បានបុណ្យស័ក្តិផងដែរហើយនៅក្នុងម្នាក់ទៀតនោះមានប្រវត្តិជាទាហានគឺជាមេតបឈីអ៊ូមានគុណសម្បត្តិធំលោកយាយជីងមានកូនស្រី9នាក់តែមានកូនប្រសា8នាក់មកពីកូនស្រីម្នាក់ក្នុងចំណោមនឹងបានកោសក់បុះចូលក្នុងបាក់អឺមីទទួលស្នងពីដូនជីឃូអ៊ុនដែលផ្ទាល់ចៅស្រីតូចនោះគឺជីងលីងជីលេបស្ត្រីផ្ទួនផ្ទួនสวัสดีครับเจียนยูละอ้อละอ้อละอ้ออืมเอ้มามามาจะออดปิงฮ่าฮ่าฮ่าพักเต้อ๋อเฮ้ยนักละหันหูกระบาแม่นไอ้พักตังที่ใบกาดรหัสดอประปีกาดเต้หายนะเอ้ยขอหายขอหายยืมพักตังที่ดอกพรามรุ่ยมาหมดเลยอาหูชมคือการสัจจะตามไปดามเมาអ្នកណាឲ្យយើងជួបព្រមជីងលេងជឺមកខូចកំណត់លោកយាយអ្នកនាងច្បងនេះមិនជួនចំនួនក៏បានតែមិនអាចបំផឹកស្រាត្រូវផឹកតន់ទៅស្វឹងទៅបានហឺមកដល់កើស្អីយើងផឹក3យប់3ថ្ងៃមកថ្ងៃនេះ7កើតត្រូវជន់ពោខូចកំណត់លោកយាយជីងត្រូវហូបងារអាយុវែងឯងគួរតែខាងផឹកហើយអត់អីទេអត់អីទេតាមមើលជីលិងជីខាន់សច្ចាឡងណាខ្ញុំប្រាប់នាងកុំឲ្យប្រាប់គេពីឈ្មោះរបស់យើងនាងពិតជាមិនបានបង្ហាប្រវត្តិរបស់យើងមុនគេនោះទេតាមមើលទៅសូនលៀបនឹងអាយុ 10,000 នេះគឺធំជាងនឹងហើយក៏មិនអាចចុះចំណោមក្នុងមនុស្សច្រើនសម្រាប់ភ្ញៀវជូនពរ
có bánh xe chế bây chân này đài. Chân nhiều cọng tí bay chun po khu cầm nắp. Sốp ở lùng dưới mình là dụng dưỡng dù. Ở đây nào khi phong mà cọc mình lên, phong cái nào chúng nào không phong, chơi mà phong đặc đạt đây nữa. Phải chụp đẹp đạt mê. Chấm chế nè thường trời bất vật cảm. Mình những ai xong ai xảy ra rụt xa đoàn lần mà tự tui cũng hỏi thế.